សូមជូនកម្មវិធីភាសាអង់គ្លេសពីប្រទេសអូស្ត្រាលីកម្មវិធីនេះបានរៀបចំឡើងកាលពីចំនួនដើមទសវត្សរ៍1990ដូច្នេះសាច់រឿងខ្លះក្នុងកម្មវិធីទាំងនេះអាចខុសពីសភាពការបច្ចុប្បន្ននៅប្រទេសកម្ពុជាក៏ប៉ុន្តែអត្ថន័យនៃការរៀនភាសាអង់គ្លេសនឹងនៅតែមានសារៈសំខាន់ដដែលជូនអ្នកសិក្សាជាបន្តទៅទៀត English from Australia, program number 11. This is our 11th program. Hello, I'm Robert. And I'm Monica. Hello. And here's Nita. កម្មវិធីភាសាអង់គ្លេសពីប្រទេសអូស្ត្រាលីសូមស្វាគមន៍លោកអ្នកនិងមិត្តអ្នកស្ដាប់ទាំងអស់កាលពីនៅក្នុងកម្មវិធីលើកមុនយើងបានស្គាល់ពីការប្រើពាក្យ some និង any យើងប្រើ any ពេលណាយើងសួរជាសំណួរឥឡូវនេះសូមលោកអ្នកសួរមកខ្ញុំថាតើខ្ញុំត្រូវការអង្ករឬទេ Do you need any rice? សូមធ្វើសំណួរនោះឲ្យទៅជាប្រយោគបដិសេធវិញម្ដង You don't need any rice. បាទឥឡូវនេះសូមធ្វើជាប្រយោគធម្មតាវិញ You need some rice. តើលោកអ្នកនិងមិត្តទាំងអស់នៅចាំបានច្បាស់ល្អឬទេក្រៅពីនេះទៀតយើងក៏បានស្គាល់ពីការប្រើ much និង many ដែរឥឡូវនេះសូមនិយាយថាលោកអ្នកមិនមាននំច្រើនទេ I don't have many cakes. ហើយមិនមានអំបិលច្រើនឡើយ And not much salt. នៅថ្ងៃនេះយើងនឹងរៀនថែមទៀតពីពាក្យពេចន៍ដែលត្រូវប្រើកាលណាយើងចង់និយាយពីអ្វីៗដែលកើតឡើងនៅអតីតកាលដោយស្ដាប់ការសន្ទនាគ្នារវាងលោកសុកនិងលោកជីមលោកជីមចាប់ផ្ដើមដោយសួរលោកសុកថាតើលោកសុកកើតនៅទីក្រុងភ្នំពេញឬទេយើងចាំស្ដាប់លោកសុកឆ្លើយ Were you born in Phnom Penh, Sok? No, I moved here when I was 18. I used to live in Siem Reap, but I wanted to go to university, so I left home. I was lonely at first, but I was working hard, and I soon got used to Phnom Penh. សូមស្ដាប់ឡើងវិញម្ដងទៀតដោយលើកនេះសូមចាំស្ដាប់ពាក្យ Used to. Used to. ពាក្យនេះប្រើពីរដងក្នុងរបៀបផ្សេងពីគ្នាហើយយើងខ្ញុំនឹងបញ្យល់ពីការប្រើពេលក្រោយទៀតតែសូមចាំស្ដាប់ម្ដងទៀតសិន Were you born in Phnom Penh, Sok? No, I moved here when I was 18. I used to live in Siem Reap, but I wanted to go to university, so I left home. I was lonely at first, but I was working hard, and I soon got used to Phnom Penh. លោកជីមចង់ដឹងថាតើលោកសុកកើតនៅទីក្រុងភ្នំពេញឬ Were you born in Phnom Penh, Sok? តើលោកសុកឆ្លើយដូចម្ដេចដែរបាទគាត់ឆ្លើយថា No លោកសុកមកនៅក្រុងភ្នំពេញនៅពេលគាត់អាយុប៉ុន្មានដែរបាទ18ឆ្នាំគាត់ប្រើកិរិយាសព្ទមួយដែលមានន័យថាផ្លាស់មកនៅ To move. To move. គាត់និយាយពីរឿងនៅអតីតកាលដូច្នេះគាត់ប្រើកិរិយាសព្ទនោះជាទម្រង់អតីតកាលយើងត្រូវប្រយ័ត្នបន្តិចចំពោះកិរិយាសព្ទដែលនៅទម្រង់អតីតកាល Moved. សំឡេងនៅខាងចុងគឺសំឡេង the Moved. I moved here when I was 18. មុនគាត់ផ្លាស់មកនៅភ្នំពេញតើលោកសុកគាត់រស់នៅឯណាដែរ Siem Reap. បាទគាត់រស់នៅខេត្តសៀមរាបសូមចាំស្ដាប់គាត់និយាយម្ដងទៀត
I used to live in Siem Reap. I used to live in Siem Reap. ពាក្យ used to នេះយើងបានឮពីការប្រើនៅក្នុងកម្មវិធីទី1ហើយការក្នុងកម្មវិធីទី1លោកសុកនិយាយថាគាត់មិនអាចសម្របខ្លួនទៅតាមធាតុអាកាសនៅទីក្រុង Melbourne បានទេ I can't get used to the weather. លើកនេះពាក្យនេះមានន័យផ្សេងទៅវិញលោកសុកគាត់និយាយពីរឿងនៅអតីតកាលគឺគាត់បានរស់នៅខេត្តសៀមរាបអស់ជាច្រើនឆ្នាំប៉ុន្តែក្រោយមកគាត់លែងរស់នៅខេត្តសៀមរាបទៀតហើយគាត់បានមករស់នៅទីក្រុងភ្នំពេញវិញតែគាត់ធ្លាប់រស់នៅខេត្តសៀមរាបអស់រយៈពេល18ឆ្នាំដែរ I used to live in Siem Reap. Try that after Robert. I used to live in Siem Reap. ហេតុអ្វីបានជាគាត់ចាក់ចេញពីខេត្តសៀមរាបបាទមកពីគាត់ចង់ចូលរៀននៅសាកលវិទ្យាល័យដូច្នេះចាំបាច់គាត់ត្រូវតែចេញពីស្រុកកំណើតរបស់គាត់ I wanted to go to university, so I left home. សូមប្រយ័ត្នសំឡេង ed ដែលនៅខាងចុងកិរិយាសព្ទ wanted សូមហាត់អានកិរិយាសព្ទនោះតាម Robert. Wanted. I wanted to go to university. So I left home. សូមកត់សម្គាល់ពីទម្រង់អតីតកាលរបស់កិរិយាសព្ទដែលមានន័យថាចេញ To leave. Leave. Left. លោកសុកនិយាយថាមុនដំបូងគាត់មានអារម្មណ៍ស្រងេះស្រងោចម្នាក់ឯង I was lonely at first. ប៉ុន្តែគាត់ខំរៀនណាស់ But I was working hard. សូមចាំស្ដាប់ពាក្យដែលជាកិរិយាសព្ទ I was working. I was working. ទម្រង់ ing នេះយើងបានសិក្សាកាលពីក្នុងកម្មវិធីលើកមុនរួចហើយនៅគ្រានេះលោកសុកបានប្រើទម្រង់នោះទៀតតើការប្រើរបស់គាត់លើកនេះមានន័យដូចការប្រើលើកមុនឬទេលោកសុកក៏និយាយពីអំពើមួយដែលកំពុងតែកើតឡើងជាបន្តបន្ទាប់អស់មួយរយៈកាលនៅអតីតកាលអំពើនោះគឺគាត់កំពុងតែខំរៀនយ៉ាងខ្លាំង I was working hard. លោកសុកនិយាយថាមុនដំបូងគាត់មានអារម្មណ៍ស្រងេះស្រងោចម្នាក់ឯងតែគាត់ខំរៀនជាខ្លាំង I was working hard. រួចគាត់និយាយពីអ្វីដែលកើតឡើងមិនយូរប៉ុន្មានគាត់ប្រើពាក្យមួយដែលមានន័យថាមិនយូរប៉ុន្មាន Soon. Soon. តើមិនយូរប៉ុន្មានក្រោយមកគាត់យ៉ាងម៉េចដែរ I soon got used to it. គាត់និយាយថាមិនយូរប៉ុន្មានគាត់ក៏សម្របខ្លួនបានគាត់ប្រើពាក្យនេះដោយការគាត់ប្រើពេលគាត់និយាយពីធាតុអាកាសនៅទីក្រុង Melbourne ដែរ To get used to. To get used to. I soon got used to it. I soon got used to Phnom Penh. Try that after Robert. I soon got used to it. ពាក្យ used to អាចប្រើក្នុងន័យម្យ៉ាងទៀតលោកសុកគាត់ប្រើពាក្យនេះពេលគាត់និយាយថាគាត់ធ្លាប់រស់នៅខេត្តសៀមរាប I used to live in Siem Reap. លោកសុកនិងលោកជីមទាំងពីរនាក់រៀននៅសាកលវិទ្យាល័យនិងមានប្រពន្ធរៀងៗខ្លួនតើអ្នកទាំងពីរមានប្រពន្ធពេលកំពុងនៅរៀនឬក៏ក្រោយពេលប្រឡងចេញពីសាកលវិទ្យាល័យហើយយើងចាំស្ដាប់អ្នកទាំងពីរនិយាយគ្នា While I was studying, I met Tita's mother. We fell in love and we married after we graduated. When Carol and I married, I was still studying, but Carol was teaching. បាទមានម្នាក់មានប្រពន្ធពេលកំពុងនៅរៀននិងម្នាក់ទៀតក្រោយពេលប្រឡងចេញពីសាកលវិទ្យាល័យហើយសូមស្ដាប់ម្ដងទៀត While I was studying, I met Tita's mother. We fell in love and we married after we graduated. When Carol and I married, I was still studying, but Carol was teaching. លោកសុកបាននិយាយថា While I was studying, I met Tida's mother. លោកសុកគាត់ជួបម្ដាយនាងធីតានៅពេលដែលគាត់កំពុងរៀន
សូមលោកអ្នកនិងមិត្តទាំងអស់ចាំស្ដាប់ពីទម្រង់របស់កិរិយាសព្ទ While I was studying. Was studying. I met Tida's mother. Met. យើងបានជួបការប្រើទម្រង់កិរិយាសព្ទបែបនេះកាលពីនៅក្នុងកម្មវិធីលើកមុនរួចមកហើយកិរិយាសព្ទដែលប្រើនៅក្នុងឃ្លានោះសុទ្ធតែនៅទម្រង់អតីតកាលកិរិយាសព្ទមួយជាទម្រង់ ing សម្រាប់បញ្ជាក់ពីអំពើមួយដែលកំពុងប្រព្រឹត្តទៅជាបន្តបន្ទាប់ហើយទម្រង់អតីតកាលធម្មតាសម្រាប់បញ្ជាក់ពីអំពើមួយដែលកើតឡើងក្នុងរវាងដែលអំពើមុនកំពុងតែប្រព្រឹត្តទៅនោះ While I was studying. លោកសុកក៏កំពុងតែសិក្សាអស់មួយរយៈមកហើយតើនៅពេលនោះមានអ្វីកើតឡើង He met Tida's mother. បាទគាត់ជួបម្ដាយនាងធីតាអំពើនេះកើតឡើងនៅពេលដែលអំពើមួយទៀតកំពុងតែប្រព្រឹត្តទៅហើយយើងសន្មតថាមុនជួបម្ដាយនាងធីតាគាត់កំពុងតែរៀនហើយក្រោយពេលជួបគាត់ក៏កំពុងតែរៀនដដែល Try that after Robert. While I was studying, I met Tida's mother. លោកសុកនិយាយថាគាត់ទាំងពីរចាប់ចិត្តស្រឡាញ់គ្នា We fell in love. យើងបានជួបកិរិយាសព្ទមិនទៀងទាត់មួយទៀតហើយពាក្យថាចាប់ចិត្តស្រឡាញ់គ្នាភាសាអង់គ្លេសថា To fall in love. ទម្រង់អតីតកាលរបស់កិរិយាសព្ទ to fall គឺ fell. Try that after Robert. We fell in love. តើគាត់ទាំងពីរអ្នករៀបការនៅពេលណាដែរបាទគឺពេលគាត់ប្រឡងចេញ We married after we graduated. Try that after Robert. We married after we graduated. ចុះលោក Jim និងអ្នកស្រី Carol វិញយ៉ាងម៉េចដែរគាត់ទាំងពីររៀបការពេលលោក Jim កំពុងតែនៅរៀនឬបាទគឺពេលគាត់កំពុងតែនៅរៀន When Carol and I married, I was still studying. លោក Jim និយាយថាគាត់កំពុងតែនៅរៀននៅឡើយពេលដែលគាត់ទាំងពីររៀបការនោះសូមចាំស្ដាប់ទម្រង់កិរិយាសព្ទ Was studying. I was studying. Married. When Carol and I married. ពេលនិយាយលោក Jim បានប្រើទម្រង់ទាំងពីរនៃកិរិយាសព្ទអតីតកាលដោយលោកសុកដែរគាត់កំពុងតែធ្វើអំពើមួយអស់មួយរយៈកន្លងមកហើយនៅពេលដែលមានអំពើមួយទៀតកើតឡើងនៅចន្លោះអំពើមុនដែលកំពុងតែប្រព្រឹត្តទៅអស់មួយរយៈមកហើយនោះអំពើដែលកំពុងតែប្រព្រឹត្តទៅអស់មួយរយៈនោះគឺ I was studying. នៅពេលដែលលោក Jim កំពុងតែធ្វើអំពើមួយអស់មួយរយៈមកហើយនោះគឺកំពុងតែរៀនគាត់ក៏មានធ្វើអំពើមួយទៀតគឺរៀបការ When we married. ក្រោយពេលរៀបការហើយលោក Jim ក៏បន្តធ្វើអំពើដែលគាត់កំពុងតែធ្វើមកមុនហើយនោះជាបន្តទៀតគឺសិក្សាចុះចំណែកអ្នកស្រី Carol វិញគាត់កំពុងធ្វើអ្វីដែរ Carol was teaching. ពេលដែលគាត់ទាំងពីររៀបការនោះអ្នកស្រី Carol កំពុងតែធ្វើអំពើមួយអស់មួយរយៈមកហើយដែរគឺគាត់កំពុងតែបង្រៀន Try that after Monica. Carol was teaching. I was still studying, but Carol was teaching. When Carol and I married, I was still studying, but Carol was teaching. លោកស្រីអ្នកនាងកញ្ញាកំពុងស្ដាប់កម្មវិធីបង្រៀនភាសាអង់គ្លេសពីប្រទេសអូស្ត្រាលីឥឡូវនេះយើងចាំស្ដាប់លោក Jim និយាយពីដំណើរជីវភាពរស់នៅរបស់គាត់លោកសុកសួរគាត់ថាតើគាត់រស់នៅទីក្រុង Melbourne រហូតឬនៅពេលឆ្លើយលោក Jim គាត់ប្រើពាក្យ Interstate. គាត់ប្រើពាក្យនេះដើម្បីនិយាយថាគាត់ផ្លាស់ពីរដ្ឋមួយទៅរដ្ឋមួយទៀត Interstate. Interstate. លោក Jim គាត់និយាយរៀបរាប់ឈ្មោះទីកន្លែងមួយចំនួននៅប្រទេសអូស្ត្រាលីដែលគាត់បានរស់នៅ Well, first we lived in Melbourne, and I used to travel interstate once a month.
Then we moved to Darwin for a while, and later to central Queensland. Then, what was next? Oh, yes. After that we spent 3 years in Adelaide. Oh, and before Adelaide we were in Canberra. Then we went back to Melbourne. គាត់និយាយឈ្មោះ5កន្លែងក្នុងនោះមានទីក្រុង Melbourne ដែរហើយឈ្មោះ4កន្លែងទៀតគឺ Darwin, Central Queensland, Adelaide, Canberra. លោក Jim គាត់សឹងតែមិនចាំអស់នៅឈ្មោះទីកន្លែងទាំងនោះគាត់និយាយរៀបរាប់ពីលំដាប់លំដោយនៃទីកន្លែងដែលគាត់រស់នៅដោយប្រើពាក្យមួយចំនួនដូចតទៅ First, មានន័យថាមុនដំបូង before, after, មានន័យថាមុនពេលក្រោយពេល later, មានន័យថាក្រោយមកទៀត then, next. ពាក្យទាំងពីរនេះមានន័យដូចគ្នាគឺបន្ទាប់មកទៀតសូមចាំស្ដាប់លោក Jim និយាយពីអស់ទាំងនោះ Well, first we lived in Melbourne, and I used to travel interstate once a month. Then we moved to Darwin for a while, and later to central Queensland. Then, what was next? Oh, yes. After that we spent 3 years in Adelaide. Oh, and before Adelaide we were in Canberra. Then we went back to Melbourne. ទីកន្លែងមុនដំបូងដែលលោក Jim និងអ្នកស្រី Carol រស់នៅគឺទីក្រុង Melbourne. First. Well, first we lived in Melbourne. Try that after Robert. First we lived in Melbourne. But I used to travel interstate once a month. Try that after Robert. I used to travel interstate once a month. តើបន្ទាប់មកគាត់ទៅរស់នៅឯណាដែរ Then we moved to Darwin for a while. បន្ទាប់មកគាត់ទៅនៅទីក្រុង Darwin មួយរយៈ Try that after Robert. Then we moved to Darwin for a while. ហើយក្រោយមកទៀតគាត់ទៅនៅឯណាដែរ Later. And later to central Queensland. បាទក្រោយពីនៅទីក្រុង Darwin គាត់ក៏ទៅនៅរដ្ឋ Queensland. Try that after Robert. And later to central Queensland. លោក Jim មានការលំបាកក្នុងការចងចាំពីការផ្លាស់ប្ដូរទីលំនៅទាំងនេះគាត់រកនឹកមួយស្របក់ដោយសួរខ្លួនគាត់ថាបន្ទាប់មកនៅកន្លែងណាទៀត Then. Next. Then. What was next? ឥឡូវគាត់នឹកឃើញហើយគឺក្រោយមកទៀតគាត់ទៅនៅទីក្រុង Adelaide 3 ឆ្នាំ After that. Oh, yes. After that, we spent 3 years in Adelaide. លោកអ្នកច្បាស់ជាស្គាល់កិរិយាសព្ទ To spend. To spend. យើងប្រើកិរិយាសព្ទនេះពេលយើងនិយាយពីរឿងចាយវាយប្រាក់កាស To spend money. កិរិយាសព្ទនេះយើងក៏ច្រើនប្រើពេលយើងនិយាយពីការចំណាយពេលវេលាដែរ To spend time. After that, we spent 3 years in Adelaide. Try that after Robert. After that, we spent 3 years in Adelaide. តែលោក Jim គាត់ភ្លេចមួយកន្លែងមុនពេលគាត់ទៅនៅទីក្រុង Adelaide គាត់ទៅនៅទីក្រុង Canberra Before. Oh. And before Adelaide, we were in Canberra. Try that after Robert. Before Adelaide, we were in Canberra. បន្ទាប់មកគាត់ទៅនៅឯណាទៀតបាទគាត់ត្រឡប់ទៅនៅទីក្រុង Melbourne វិញ Then we went back to Melbourne. Try that after Robert. Then we went back to Melbourne. ស
ួស្តីអស់លោកអ្នកនិងមិត្តទាំងអស់នៅថ្ងៃនេះយើងបានស្ដាប់ឮជាច្រើនដងនៅកិរិយាសព្ទមួយគឺ used to យើងនឹងហាត់អានសំឡេងដែលនៅខាងដើមកិរិយាសព្ទនោះសូមហាត់អានតាមយ៉ែន yellow yolk yes year ពាក្យដែលយើងហាត់អានទាំងនេះមានសំឡេង y ដោយសារពាក្យទាំងនោះចាប់ផ្ដើមដោយវាយឥឡូវនេះសូមហាត់អានពាក្យមួយចំនួនទៀតតាមយ៉ែន q pure tune few ពាក្យទាំងនេះទោះបីមិនចាប់ផ្ដើមដោយវាយក៏ដោយក៏នៅតែមានសំឡេង y ដែរយើងហាត់អានពាក្យមួយចំនួនទៀត useful usually university ពាក្យដែលយើងទើបហាត់អានអំបញ្ញមិញចាប់ផ្ដើមដោយ you តែនៅតែមានសំឡេង y used to ឥឡូវនេះសូមហាត់អានពាក្យមួយចំនួននិងឃ្លាមួយទៀត young beautiful she used to be young and beautiful សូមអានឃ្លាមួយទៀតតាមយ៉ែន she used to be young and beautiful ឥឡូវនេះដល់ពេលយើងរំលឹកឡើងវិញពីការនិយាយនៅអំពើនានាដែលកើតឡើងនៅអតីតកាលដំបូងនេះយើងខ្ញុំនឹងសួរលោកអ្នកឲ្យឆ្លើយដោយសូមឆ្លើយជាឃ្លាពេញ Where were you born? តើចម្លើយរបស់លោកអ្នកមានចាប់ផ្ដើមដោយពាក្យទាំងនេះទេ I was born សូមឆ្លើយម្ដងទៀតលោកសុកគាត់និយាយថាពីដើមគាត់ធ្លាប់បានធ្វើអ្វីមួយហើយអំពើដែលគាត់ធ្វើនោះឥឡូវគាត់ឈប់ធ្វើទៀតហើយតើគាត់ប្រើពាក្យអ្វីដែរ Used to. លោកសុកនិយាយថាគាត់ធ្លាប់រស់នៅខេត្តសៀមរាបតើគាត់និយាយថាដូចម្ដេច I used to live in Siem Reap តើលោកអ្នកអាចធ្វើឃ្លាមួយជាមួយនឹងពាក្យ used to ដើម្បីនិយាយពីអំពើណាមួយដែលលោកអ្នកធ្លាប់បានធ្វើនៅអតីតកាលបានទេបាទសូមអរគុណលោកសុកនិយាយថាគាត់កំពុងតែនៅរៀនពេលដែលគាត់ជួបម្ដាយនិងធីតាយើងនឹងបំបែកឃ្លានោះជាពីរផ្នែកផ្នែកទី1លោកសុកនិយាយថាខ្ញុំបានជួបម្ដាយនិងធីតា I met Tida's mother ផ្នែកទី2គាត់និយាយថាពេលដែលខ្ញុំកំពុងនៅរៀន while I was studying តើលោកអ្នកនៅចាំពីរបៀបប្រើទម្រង់កិរិយាសព្ទ ing នៅក្នុងឃ្លាបែបនេះទេឥឡូវនេះយើងនិយាយឃ្លាទាំងអស់ឡើងវិញ While I was studying I met Tida's mother លោកជីមនិយាយថាគាត់កំពុងតែនៅរៀនពេលគាត់ទាំងពីររៀបការទម្រង់ឃ្លានេះដោយទម្រង់ឃ្លាដែលយើងទើបហាត់ធ្វើអំបញ្ញមិញតែខុសគ្នាត្រង់លើកនេះយើងប្រើពាក្យ when យើងហាត់ធ្វើឃ្លាដោយប្រើពាក្យនេះដំបូងយើងនិយាយថាខ្ញុំកំពុងនៅរៀននៅឡើយ I was still studying. តើលោកអ្នកមានប្រើពាក្យនេះទេ Still studying. ពាក្យនេះមានន័យថានៅឡើយសូមចាំអានតាម Robert ម្ដងទៀត I was still studying ឥឡូវនេះយើងនិយាយផ្នែកទី2ពេលដែល Carol និងខ្ញុំរៀបការ When Carol and I married.
I was still studying when Carol and I married. Lúc Jim បានរស់នៅច្រើនទីកន្លែងគាត់បានប្រើពាក្យមួយចំនួនដើម្បីនិយាយប្រាប់លោកសុកថាគាត់រស់នៅកន្លែងណាមុនហើយក្រោយមកគាត់ទៅនៅឯណាទៀតតើពាក្យដំបូងភាសាអង់គ្លេសថាដូចម្ដេច First. គាត់បានប្រើពាក្យ4ដើម្បីនិយាយពីអ្វីៗដែលកើតឡើងជាបន្តបន្ទាប់តើលោកអ្នកនៅចាំទេ Then. Next. Later. After that. លោក Jim ក៏ភ្លេចពីកាលវេលាដែលគាត់ទៅនៅទីក្រុង Canberra ដូច្នេះគាត់ក៏និយាយថាគាត់ទៅនៅទីក្រុងនោះមុនទីក្រុង Adelaide តើគាត់ប្រើពាក្យអ្វី Before. ដើម្បីបញ្ចប់កម្មវិធីយើងនៅថ្ងៃនេះសូមលោកអ្នកនិងមិត្តទាំងអស់នឹកពីអំពើអ្វីពីរយ៉ាងដែលកើតឡើងនៅក្នុងជីវិតរបស់លោកអ្នកហើយឥឡូវនេះអំពើនោះលែងមានទៀតហើយដោយប្រើពាក្យខ្លះៗដែលបញ្ជាក់ពីលំដាប់លំដោយនៃកាលវេលាកម្មវិធីរបស់យើងចប់តែប៉ុណ្ណេះខ្ញុំសូមជម្រាបលាលោកអ្នកនិងមិត្តទាំងអស់ Goodbye